រន្ធិតណាស់ផ្ទះលក់ចាប់ហួយមួយកន្លែងនៅខេត្តពោធិ៍សាត់ត្រូវដីបាក់ស្រុតទៅក្នុងស្ទឹងយោងតាមសេចក្តីរាយការណ៍បឋមពីក្រមសមត្ថកិច្ចប៉ុស្តិ៍នគរបាលឃុំស្វាយលួងបានឲ្យដឹងថានៅវេលាម៉ោង7យប់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022នេះមានតូបលក់អីវ៉ាន់យីហោអ៊ីឈុនហួយស្ថិតនៅភូមិស្វាយលួងឃុំស្វាយលួងស្រុកកណ្ដៀងខេត្តពោធិ៍សាត់ដីផ្ទះលក់ចាប់ហួយនោះត្រូវបាក់ស្រុតចុះទៅក្នុងស្ទឹងបណ្ដាលឲ្យមានការភ្ញាក់ផ្អើលពីសំណាក់ប្រជាពលរដ្ឋក្បែរខាងនិងអាជ្ញាធរសមត្ថកិច្ចចុះមកជួយអន្តរាគមន៍បតាការឲ្យដឹងពីមន្ត្រីនគរបាលដែលចុះទៅពិនិត្យហេតុការណ៍ផ្ទាល់បានឲ្យដឹងថាគេនៅមិនដឹងពីការខូចខាតរបស់ទ្រព្យសម្បត្តិម្ចាស់តូបនៅឡើយទេប៉ុន្តែយ៉ាងណាអាជ្ញាធរមូលដ្ឋានប្រជាពលរដ្ឋក្បែរខាងបាននាំគ្នាអន្តរាគមន៍ជួយសង្គ្រោះម្ចាស់តូបភ្លាមៗផងដែរជាមួយគ្នានោះអាជ្ញាធរបានឲ្យដឹងបន្ថែមថាស្ត្រីជាម្ចាស់តូបឈ្មោះកឹមឈុនហួយមិនព្រមស្ដាប់ការណែនាំរបស់អាជ្ញាធរសមត្ថកិច្ចទេខណៈដែលអាជ្ញាធរមូលដ្ឋានខាងលើបានពិនិត្យឃើញថាដីនៅទីតាំងមាត់ស្ទឹងមានស្នាមប្រេះរហែកខ្លាំងដែលអាចនឹងបង្កហានិភ័យនៅពេលណាមួយដោយតម្រូវឲ្យម្ចាស់តូបរុះរើអីវ៉ាន់ចេញជាបណ្ដោះអាសន្នប៉ុន្តែម្ចាស់តូបនេះមិនព្រមទើបជួបហេតុការណ៍បែបនេះតែម្ដងសម្រាប់ព័ត៌មានលម្អិតអង្គភាព TNM នឹងធ្វើសេចក្តីរាយការណ៍ជូនដំណឹងនៅពេលក្រោយ TNM ទូរទស្សន៍អនឡាញលំដាប់គេនៅកម្ពុជា